សាមគ្គីភាពជាអ្វីដែលក្រុមប្រទេសជា20ចង់បានហើយថាទទួលបាននៅក្នុងកិច្ចប្រជុំនៅឆ្នាំនេះពួកគេបានអំពាវនាវឲ្យមានសន្តិភាពដល់ទូទាំងប្រទេសយុទ្ធធរនិងឋិតថេរនៅអ៊ុយក្រែនប៉ុន្តែបានហៅរុស្ស៊ីថាជាប្រទេសក៏ខ្លួនទេលោកសាស្ត្រាចារ្យ John Curtin ដែលដឹកនាំក្រុមស្រាវជ្រាវអំពីក្រុមប្រទេសជា20នៅសាកលវិទ្យាល័យ Toronto They gave Mr. Putin a face-saving gesture. ដោយដកនៅពាក្យរុស្ស៊ីនិងពាក្យក៏ខ្លួនចេញពួកគេទុកមុខមាត់ឲ្យលោកពូទីនហើយចាំមើលការឆ្លើយតបរបស់លោកពូទីនដោយធ្វើឲ្យដែរក្រុមប្រទេស G20 ទាំងអស់បានព្រមព្រៀងគ្នាលើកលែងតែរុស្ស៊ីនោះគឺការដកទ័ពទាំងអស់ចេញពីអ៊ុយក្រែនពេលកិច្ចប្រជុំចាប់ផ្ដើមនាយករដ្ឋមន្ត្រីឥណ្ឌាលោក Narendra Modi បានជំរុញឲ្យមូលមតិគ្នាអាច G20 के प्रेसिडेंट के तौर पर ថ្ងៃនេះក្នុងនាមជាប្រធានក្រុមប្រទេស G20 ឥណ្ឌាអំពាវនាវឲ្យពិភពលោកទាំងមូលប្រែក្លាយកង្វះទំនុកចិត្តសកលនេះទៅជាជំនឿទុកចិត្តវាជាពេលដែលយើងទាំងអស់គ្នាធ្វើដំណើរទៅមុខជាមួយគ្នាកិច្ចព្រមព្រៀងនេះដែលផ្ដោតលើបញ្ហាដូចជាពាណិជ្ជកម្មការអភិវឌ្ឍសេដ្ឋកិច្ចការប្រែប្រួលអាកាសធាតុការកែតម្រង់ស្ថាប័នពហុភាពបច្ចេកវិទ្យាពន្ធដារនិងសមភាព gender ជាដើមនោះត្រូវបានសម្រេចនៅថ្ងៃដំបូងនៃកិច្ចប្រជុំនេះទោះជាមិនមានវត្តមានលោកពូទីននៅលោកស៊ីជីនពីងដែលតំណាងដោយមន្ត្រីជាន់ខ្ពស់របស់លោកទាំងពីរក៏ដោយសេតវិមានថាការអាងរបស់អាមេរិកគាំទ្រអ៊ុយក្រែនគឺផ្អែកលើផលវិបាកសេដ្ឋកិច្ចខ្លាំងក្លានៃសង្គ្រាមនេះ The war in Ukraine has put a huge strain on lower middle income countries when it comes to food security សង្គ្រាមនៅអ៊ុយក្រែនបានដាក់សម្ពាធខ្លាំងលើប្រទេសដែលមានប្រាក់ចំណូលទាបនិងមធ្យមពាក់ព័ន្ធនឹងសន្តិសុខស្បៀងអាហារសន្តិសុខធម្មពលនិងសម្ពាធអតិផរណាយើងមិនអាចមិនខ្វល់អំពីផលប៉ះពាល់នៃសង្គ្រាមរបស់លោកពូទីនលើសេដ្ឋកិច្ចពិភពលោកទេអ្វីដែលលោកប្រធានាធិបតីបៃដិនចង់សម្រេចបានគឺឱកាសសម្រាប់ប្រទេសដែលមានប្រាក់ចំណូលទាបនិងមធ្យមទាំងនេះទទួលបានការវិនិយោគនិងកម្ចីសម្រាប់អភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធដែលមានគុណភាពខ្ពស់តម្លាភាពនិងសមស្របបំផុតតាមតម្រូវការរបស់ពលរដ្ឋខ្លួនប៉ុន្តែលោកខថនថាបណ្ដាមេដឹកនាំនៃក្រុមប្រទេសជា20គួរតែមោះមុតជាងនេះជាពិសេសពាក់ព័ន្ធនឹងបញ្ហាប្រែប្រួលអាកាសធាតុ We live in a world full of summits G20 G7 we've got 4 UN summits to come in យើងនោះនៅក្នុងពិភពលោកដែលសម្បូរទៅដោយកិច្ចប្រជុំធំៗដូចជាកិច្ចប្រជុំរបស់ក្រុមប្រទេស G20 ក្រុមប្រទេស G7 និងអង្គការសហប្រជាជាតិជាដើមលោក Biden ក៏មានផែនការរៀបចំកិច្ចប្រជុំមួយអំពីអនាគតនៅឆ្នាំក្រោយផងដែរតើកិច្ចប្រជុំទាំងនោះមានប្រយោជន៍អ្វីបើគ្រាន់តែមានសេចក្តីថ្លែងការណ៍រួមហើយប្រើពាក្យយើងតាំងចិត្តយើងយល់ព្រមប៉ុន្តែគ្មានសម្រាប់អ្វីបាននៅពេលដែលមានដឹកនាំទាំងនោះត្រឡប់ទៅកាន់ប្រទេសខ្លួនវិញនោះលោក Biden ត្រូវទៅប្រទេសវៀតណាមដើម្បីពង្រឹងទំនាក់ទំនងមុនពេលលោកមកសហរដ្ឋអាមេរិកវិញពីទីក្រុង Lowell រដ្ឋ Massachusetts ខ្ញុំពិនស៊ីសវណ្ណ VOA